ចក្រភពជប៉ុនគឺជាមហាអំណាចនៃអាណានិគមអាស៊ីតែមួយគត់នៅដើមសតវត្សទី20នៅចុងសតវត្សទី19និងដើមសតវត្សទី20មហាអំណាចអាណានិគមដែលត្រួតត្រាពិភពលោកស្ទើរតែទាំងមូលសុទ្ធសឹងតែជាបណ្ដាប្រទេសមកពីលោកខាងលិចលើកលែងតែប្រទេសមួយដែលមកពីអាស៊ីនោះគឺជប៉ុនគឺជាប្រជាជាតិដ៏ចំណាស់មួយដែលចំណាយពេលរាប់សតវត្សរស់នៅជាប្រទេសឯកោមិនទទួលរាប់រកបរទេសណាទាំងអស់ជាពិសេសគឺពួកលោកខាងលិចក៏ប៉ុន្តែនយោបាយឯកោនិយមនេះត្រូវបានបិទបញ្ចប់នៅពាក់កណ្ដាលសតវត្សទី19អ្វីបានចាប់ផ្ដើមឡើងនៅឆ្នាំ1853នៅពេលដែលកងទ័ពជើងទឹករបស់អាមេរិកដឹកនាំដោយឧត្តមនាវិកឈ្មោះ Matthew Perry ជាមួយនឹងកប៉ាល់ចម្បាំងដ៏ទំនើបចំនួន4គ្រឿងបានធ្វើដំណើរចូលទៅដល់ទីក្រុងតូក្យូហើយបង្ខំឲ្យរដ្ឋាភិបាលជប៉ុនចុះហត្ថលេខាលើកិច្ចព្រមព្រៀងដើម្បីបើកកំពង់ផែជប៉ុនសម្រាប់ការធ្វើជំនួញគឺជាកិច្ចព្រមព្រៀងមួយដែលមិនមានតុល្យភាពក៏ប៉ុន្តែជប៉ុនត្រូវបង្ខំចិត្តទទួលយកដោយសារតែខ្លាចកម្លាំងទ័ពរបស់អាមេរិកវត្តមានកងទ័ពជើងទឹកអាមេរិកបានដាស់ស្មារតីមេដឹកនាំជប៉ុនឲ្យមើលឃើញពីភាពទន់ខ្សោយនៃបច្ចេកវិទ្យានិងកម្លាំងទ័ពរបស់ខ្លួនធៀបនឹងសហរដ្ឋអាមេរិកព្រមទាំងបណ្ដាប្រទេសលោកខាងលិចផ្សេងទៀតហើយធ្វើឲ្យជប៉ុនដឹងខ្លួនយ៉ាងច្បាស់ថាប្រសិនបើជប៉ុននៅឈរអបដៃមិនធ្វើអ្វីសោះជប៉ុននឹងធ្លាក់ក្រោមការត្រួតត្រារបស់ប្រទេសលោកខាងលិចដោយជៀសមិនរួចប្រឈមនឹងការគំរាមកំហែងពីមហាអំណាចលោកខាងលិចមានអិសរាជជនជប៉ុនមួយក្រុមបានយល់ថាជប៉ុនគួរតែរឹតបន្តឹងនយោបាយឯកោនិយមបន្ថែមទៀតដើម្បីទប់ស្កាត់ឥទ្ធិពលរបស់លោកខាងលិចក៏ប៉ុន្តែនៅក្នុងពេលជាមួយគ្នានោះមានអិសរាជជនមួយក្រុមទៀតដែលស្និទ្ធនឹងអធិរាជជប៉ុនបានដោះគំនិតប្រកបទៅដោយចក្ខុវិស័យវែងឆ្ងាយមួយថាដើម្បីទប់ទល់នឹងមហាអំណាចលោកខាងលិចជប៉ុនត្រូវតែរៀនសូត្រតាមលោកខាងលិចក្នុងការធ្វើទំនើបកម្មវិស័យឧស្សាហកម្មនិងកងទ័ពរបស់ខ្លួននៅឆ្នាំ1868ព្រះអង្គម្ចាស់វ័យក្មេងមួយអង្គឈ្មោះ Mutsuhito បានឡើងគ្រងរាជជាអធិរាជជប៉ុនដោយយកព្រះនាមថាអធិរាជមេជីក្រោយពីបានឡើងគ្រងរាជអធិរាជមេជីបានប្រមូលមហាអំណាចរដ្ឋទាំងអស់យកមកកាន់កាប់ហើយបានប្រកាសបើកទំព័រសក្ការៈថ្មីមួយនៅជប៉ុនដែលគេឲ្យឈ្មោះថាសក្ការៈមេជីនៅក្រោមការដឹកនាំរបស់អធិរាជមេជីជប៉ុនបានចាប់ផ្ដើមបើកទ្វារទទួលយកអ្នកប្រាជ្ញបរទេសមកពីគ្រប់ទិសទីជាពិសេសមកពីប្រទេសលោកខាងលិចរចនាសម្ព័ន្ធតាមបែបសក្តិភូមិត្រូវបានលុបបំបាត់ចោលហើយការអប់រំត្រូវបានបើកចំហយ៉ាងទូលំទូលាយវិស័យឧស្សាហកម្មត្រូវបានផ្លាស់ប្ដូរពីការផលិតសម្លៀកបំពាក់និងទំនិញធន់ស្រាលទៅជាការផលិតគ្រឿងម៉ាស៊ីននិងគ្រឿងសព្វាវុធធន់ធ្ងន់កងទ័ពសាមរ៉ៃរបស់ជប៉ុនក៏ត្រូវបានកែប្រែឲ្យទៅជាកងទ័ពទំនើបដែលមានឯកសណ្ឋានគ្រឿងសព្វាវុធនិងយុទ្ធសាស្ត្រទ័ពតាមបែបលោកខាងលិចចំណែកវិស័យនយោបាយវិញក៏ត្រូវបានជប៉ុនរៀបចំធ្វើកំណែទម្រង់ស៊ីជម្រៅផងដែរដោយនៅឆ្នាំ1889អធិរាជមេជីបានប្រកាសឲ្យប្រើនៅរដ្ឋធម្មនុញ្ញថ្មីមួយដែលចែងពីការបង្កើតរបបរាជានិយមអាស្រ័យរដ្ឋធម្មនុញ្ញដោយយកគំរូតាមមហាអំណាចលោកខាងលិចមួយចំនួនជាពិសេសគឺអង់គ្លេសនិងអាល្លឺម៉ង់កំណែទម្រង់នៅក្នុងសម័យកាលអធិរាជមេជីបានធ្វើឲ្យជប៉ុនប្រែក្លាយខ្លួនពីប្រទេសឯកោនិងទន់ខ្សោយទៅជាប្រទេសដែលមានកងទ័ពនិងឧស្សាហកម្មជឿនលឿនដែលទាន់ប្រទេសលោកខាងលិចក្នុងរយៈពេលត្រឹមតែ20ឆ្នាំតែប៉ុណ្ណោះក៏ប៉ុន្តែក្រៅពីផ្នែកឧស្សាហកម្មនិងកងទ័ពមានមេរៀនមួយទៀតដែលជប៉ុនបានរៀនសូត្រពីប្រទេសលោកខាងលិចដែរគឺនយោបាយឈ្លានពានដាក់អាណានិគមទៅលើប្រទេសដទៃនៅឆ្នាំ1894ជប៉ុនបានប្រកាសសង្គ្រាមជាមួយចិនដើម្បីដណ្ដើមកាន់កាប់កូរ៉េដែលកន្លងមកធ្លាប់តែស្ថិតក្រោមឥទ្ធិពលរបស់អធិរាជចិនក្រោយពីការវាយប្រយុទ្ធគ្នាអស់រយៈពេលជាង8ខែកងទ័ពជប៉ុនបានបណ្ដេញកងទ័ពចិនចេញពីកូរ៉េហើយថែមទាំងបានឈ្លានពានចូលទៅដល់កាន់កាប់កោះតៃវ៉ាន់ព្រមទាំងដែនដីមួយផ្នែកនៃតំបន់ម៉ាន់ជូរីរបស់ចិនទៀតផងនេះគឺជាចំណុចចាប់ផ្ដើមនៃនយោបាយអាណានិគមរបស់ជប៉ុនក៏ប៉ុន្តែនៅក្នុងការឈ្លានពានវាទីពង្រីកទឹកដីនេះជប៉ុនត្រូវប្រឈមមុខនឹងមហាអំណាចមួយទៀតនៅពេលនោះកំពុងតែព្យាយាមវាទីចូលកាន់កាប់កូរ៉េ
និងតំបន់ម៉ាន់ជូរីដែរនោះគឺចក្រភពរុស្ស៊ីនៅខែឧសភាឆ្នាំ1895មួយខែក្រោយពីជប៉ុនទើបនឹងបានចុះកិច្ចព្រមព្រៀងបញ្ចប់សង្គ្រាមជាមួយចិនរុស្ស៊ីដែលមានការគ្រប់គ្រងពីសំណាក់បារាំងនិងអាល្លឺម៉ង់បានរួមគ្នាដាក់សម្ពាធបង្ខំឲ្យជប៉ុនដកខ្លួនថយចេញពីតំបន់ម៉ាន់ជូរីដែលជប៉ុនទើបនឹងបានកាត់យកពីចិនជប៉ុនដែលមើលឃើញថាខ្លួនមិនមានកម្លាំងកងទ័ពអាចទប់ទល់នឹងមហាអំណាចអឺរ៉ុបទាំង3នេះបានក៏បង្ខំចិត្តដកខ្លួនថយចេញពីម៉ាន់ជូរីទៅតាមការទាមទារនេះហើយក្រោយពីការដកថយរបស់ជប៉ុនរុស្ស៊ីក៏ស្រាប់តែបានចូលទៅកាន់កាប់តំបន់ម៉ាន់ជូរីនេះភ្លាមដែរដែលជាហេតុធ្វើឲ្យជប៉ុនផ្ទុះកំហឹងយ៉ាងខ្លាំងក៏ប៉ុន្តែមិនហ៊ានធ្វើអ្វីរុស្ស៊ីដោយសារតែជប៉ុនយល់ថាខ្លួននៅមានកម្លាំងទ័ពខ្សោយជាងរុស្ស៊ីនៅក្នុងរយៈពេលប៉ុន្មានឆ្នាំក្រោយមកទៀតជប៉ុនបានបដោតអធិភាពទៅលើការពង្រីកកម្លាំងកងទ័ពរបស់ខ្លួនហើយនៅក្នុងពេលជាមួយគ្នាជប៉ុនបានព្យាយាមចរចាជាមួយនឹងរុស្ស៊ីដើម្បីធ្វើការបែងចែកដែនឥទ្ធិពលគ្នាពលគឺជប៉ុនទុកឲ្យរុស្ស៊ីត្រួតត្រាតំបន់ម៉ាន់ជូរីជាធ្នូមកវិញរុស្ស៊ីត្រូវទុកឧបទ្វីបកូរ៉េឲ្យជប៉ុនជាអ្នកត្រួតត្រាក៏ប៉ុន្តែរុស្ស៊ីមិនព្រមដោយចង់ត្រួតត្រាទាំងតំបន់ម៉ាន់ជូរីនិងតំបន់ឧបទ្វីបកូរ៉េនៅឆ្នាំ1902ជប៉ុនក៏បានសម្រេចចងសម្ព័ន្ធភាពជាមួយនឹងអង់គ្លេសយើងទៅតាមខ្លឹមសារនៃកិច្ចព្រមព្រៀងនេះប្រសិនបើប្រទេសណាមួយហ៊ានចូលមកជួយរុស្ស៊ីក្នុងករណីមានសង្គ្រាមជាមួយជប៉ុនអង់គ្លេសក៏នឹងចូលមកជួយខាងជប៉ុនវិញដែរដូច្នេះជប៉ុនអាចប្រឈមមុខជាមួយនឹងរុស្ស៊ីមួយទល់នឹងមួយដោយមិនបារម្ភខ្លាចបារាំងនឹងអាល្លឺម៉ង់ចូលលោកដៃធ្វើការអន្តរាគមន៍នោះទេនៅក្នុងខែកុម្ភៈឆ្នាំ1904ជប៉ុនបានប្រកាសសង្គ្រាមជាមួយនឹងរុស្ស៊ីហើយកងទ័ពជើងទឹកជប៉ុនក៏បានបើកការវាយប្រហារទៅលើទីតាំងទ័ពជើងទឹករបស់រុស្ស៊ីដែលកំពុងឈរជើងនៅក្នុងតំបន់ម៉ាន់ជូរីក្រោយពីការវាយប្រយុទ្ធគ្នាអស់រយៈពេលជាង18ខែចាប់ពីថ្ងៃទី8ខែកុម្ភៈឆ្នាំ1904ដល់ថ្ងៃទី5ខែកញ្ញាឆ្នាំ1905កងទ័ពរុស្ស៊ីត្រូវទទួលបរាជ័យហើយស្នើសុំចរចាបញ្ចប់សង្គ្រាមក្រោមកិច្ចសម្របសម្រួលរបស់ប្រធានាធិបតីអាមេរិកលោក Theodore Roosevelt ការសម្របសម្រួលបញ្ចប់សង្គ្រាមរុស្ស៊ីជប៉ុនដែលបានធ្វើឲ្យប្រធានាធិបតីរូបនេះទទួលបាននូវពានរង្វាន់ Nobel សន្តិភាពនៅឆ្នាំ1906នៅក្នុងសន្ធិសញ្ញាបញ្ចប់សង្គ្រាមរុស្ស៊ីជប៉ុននេះរុស្ស៊ីដែលជាអ្នកចាញ់សង្គ្រាមបានព្រមព្រៀងដកខ្លួនចេញពីតំបន់ម៉ាន់ជូរីព្រមទាំងទទួលស្គាល់ឧបទ្វីបកូរ៉េថាគឺជាដែនដីឥទ្ធិពលផ្ដាច់មុខរបស់ជប៉ុនលើសពីនេះទៅទៀតកោះសាខាលីនដែលជាដែនដីរបស់រុស្ស៊ីក៏ត្រូវបានជប៉ុនកាត់យកមួយផ្នែកខាងត្បូងទៅកាន់កាប់ផងដែរសង្គ្រាមរុស្ស៊ីជប៉ុនត្រូវបានចាត់ទុកថាជាសង្គ្រាមសម័យទំនើបលើកដំបូងបង្អស់ដែលមហាអំណាចអាស៊ីយកឈ្នះលើមហាអំណាចអឺរ៉ុបជោគជ័យក្នុងសង្គ្រាមជាមួយរុស្ស៊ីបានលើកមុខមាត់ជប៉ុនឲ្យក្លាយទៅជាមហាអំណាចដ៏ធំមួយក្នុងចំណោមមហាអំណាចលោកខាងលិចផ្សេងទៀតក៏ប៉ុន្តែជោគជ័យនេះគឺជាការលើកទឹកចិត្តផងដែរឲ្យជប៉ុនបង្កើតនយោបាយវាទីពង្រីកអាណានិគមនៅក្នុងតំបន់អាស៊ីក្រោយពីបានដាក់អាណាព្យាបាលទៅលើកូរ៉េនៅឆ្នាំ1905ជប៉ុនបានកាត់យកប្រទេសកូរ៉េទាំងមូលមកបញ្ចូលជាដែនដីរបស់ជប៉ុននៅឆ្នាំ1910ហើយ4ឆ្នាំក្រោយមកទៀតជប៉ុនបានប្រឡូកចូលក្នុងសង្គ្រាមលោកលើកទី1ដោយឈរនៅខាងក្រុមបកសម្ព័ន្ធបារាំងអង់គ្លេសរុស្ស៊ីប្រយុទ្ធតទល់នឹងសម្ព័ន្ធមិត្តអាល្លឺម៉ង់អូទ្រីហុងគ្រីនិងអ៊ីតាលី